បាទអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទបាទថ្ងៃនេះរៀងប្លែកបន្តិចពុកម៉ែបងប្អូនបាទហ្នឹងហើយខ្ញុំទៅតែទិញបានហើយរៀបចំហើយក្តៅក្តៅតែម្ដងបាទសម្រាប់ឡានមួយគ្រឿងនេះបាទគឺប្រភេទ Mazda 020 Thunder ពុកម៉ែបងប្អូនណាបាទប្រភេទ full option ម៉ាស៊ីនធំបាទឡាននេះបាទគឺខ្ញុំទិញធ្វើក្រដាសទិញលក់ជាមួយនឹងម្ចាស់ដើមផ្ទាល់តែម្ដងពុកម៉ែបងប្អូនណា បាទគីឡូវាទៅតែបាន50000គីឡូជាងឯងពុកម៉ែបងប្អូនបាទ020 Thunder full option ម៉ាស៊ីនធំពុកម៉ែបងប្អូនប្រភេទឡានប្រើម៉ាស៊ុតបាទអញ្ចឹងពុកម៉ែបងប្អូនកុំឲ្យខាតពេលយូរបាទពុកម៉ែបងប្អូនអាចមើលទឹកថ្នាំមួយជុំបាទឡាននេះបាទគឺថ្នាំនៅស៊ីនមួយជុំពុកម៉ែបងប្អូនណាបាញ់តកាងមុខមួយទេពុកម៉ែបងប្អូនបាទសម្រាប់ទឹកថ្នាំលើសាច់ដែកបាទគឺនៅស៊ីនទាំងអស់តែម្ដងពុកម៉ែបងប្អូនណាបាទហើយឡាននេះគឺឯកសារ ម្ចាស់ដើមគ្រប់ត្រឹមត្រូវទាំងអស់តែម្ដង បាទពុកម៉ែបងប្អូនអាចយកទៅកាត់ឈ្មោះក៏បាន បាទប្រើឈ្មោះម្ចាស់ដើមហ្នឹងក៏បានដែរពុកម៉ែបងប្អូនបាទហើយឡាននេះពុកម៉ែបងប្អូនណាបាទ020បាទប្រភេទ full option Thunder បាទ Mazda ពុកម៉ែបងប្អូនអើយបាទយូរយូរកាត់បានមួយបាទថ្មីមែនទែនបាទពុកម៉ែបងប្អូនដែលត្រូវការបាទប្រភេទឡាន pick up ឡានម៉ាស៊ុតបាទ Mazda នេះបាទហើយតម្លៃវិញពិសេសមែនទែនពុកម៉ែបងប្អូនណាបាទពិសេសមែនទែនក្រោម30000នេះពុកម៉ែបងប្អូនបាទក្រោម30000ទេពុកម៉ែបងប្អូនណាបាទអឺពុកម៉ែបងប្អូនបាទអាចអឺមកមើលបាន បាទសម្រាប់ទីតាំងខាងខ្ញុំបាទគឺនៅខាងចោមចៅបាទចោមចៅផ្លូវជាតិលេខ3ពុកម៉ែបងប្អូនណាបាទទឹកថ្នាំស្អាតណាស់ពុកម៉ែបងប្អូនបាទថ្មីគ្រឿងក្រៅក្នុងក្រៅអីបាទគឺស្អាតណាស់បាទអត់អោយខកបំណងទេពុកម៉ែបងប្អូនសម្រាប់ការមកមើលឡានមួយគ្រឿងនេះបាទ020ម៉ាស៊ីនធំ Thunder ពុកម៉ែបងប្អូនណា full option បាទហើយឡាននេះគឺជាន់ស្លាកលេខវែងហើយហើយនឹងឡើងគុជហើយពុកម៉ែបងប្អូនបាទឡើងគុជហើយបាទគឺធានាឲ្យមកភ្លឺមែនតើផ្លូវបាទហើយស្លាកលេខវែងថ្មីបាទសេរីថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនអាចមើលទឹកថ្នាំមួយជុំបាទឥឡូវមើលមួយជុំហើយតោះឥឡូវយើងមើលផ្នែកខាងក្នុងបាទពុកម៉ែបងប្អូនដែលចង់បានឡានស្អាតបាទមកមើលបាទនេះពុកម៉ែបងប្អូនមើលដៃទ្វារដៃអីបាទគឺយើងលេងហើយពុកម៉ែបងប្អូនណាសុំចង្គៀងសុំស្តុបក្រោយអីបាទគឺយើងលេងហើយអីត្រឡោកធុងសាំងអីបាទគឺហើយអស់ហើយពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបាទសម្រាប់កម្រាលតាប្លូកម្រាលជើងនេះក៏ខ្ញុំដាក់ថ្មីថ្មីដែរអត់មានដាក់របស់មកទឹកទេទិញពីម្ចាស់ដើមមកបាទគឺអត់មានតែម្ដងពុកម៉ែបងប្អូនណាបាទខ្ញុំបោកពូកបោកអីហើយខ្ញុំយកមកខ្ញុំរៀបចំដាក់ជាកម្រាលជើងជូនពុកម៉ែបងប្អូនបាទនេះកម្រាលតាប្លូអីក៏ទឹមទិញថ្មីដាក់ដែរបាទជើងទិញថ្មីដាក់ដែរបាទពុកម៉ែបងប្អូនអាចមើលដៃចកោតពុកម៉ែបងប្អូនណាដៃចកោតអត់មានសឹករិចរិលអីណាទេបាទគឺនៅថ្មីមែនទែនបាទស្រោមចកោះលេខស្រោមអីបាទគឺស្អាតណាស់ពុកម៉ែបងប្អូនអើយបាទប្រភេទ full option មញ៉េធំពុកម៉ែបងប្អូនណាញ៉េគេហៅមញ៉េពុះវែកបាទតាកតោមួយគ្រឿងជួរខាងក្នុងបាទគឺអត់មានបាក់អត់មានបែកទេបាទស្រោមពូកអីបាទគឺស្បែកអត់មានដែកសំបីតែមួយខ្លែបទេបាទស្បែកស៊ីនពីរោងចក្រតែម្ដងបាទអត់មានបាក់អត់មានបែកអត់មានធ្លុះធ្លាយកន្លែងណាទេពុកម៉ែបងប្អូនថ្មីហ៎ពុកម៉ែបងប្អូនអើយពុកម៉ែបងប្អូនដែលត្រូវការឡានថ្មីបាទអាចមកមើលបានបាទមកមើលគឺដឹងតែបានឡានស្អាតទៅផ្ទះវិញបាទឡុកលៀតអត់មានបាញ់ថ្នាំទេពុកម៉ែបងប្អូនបាទនៅស៊ីនបាទនេះពុកម៉ែបងប្អូនមើលខាងខាងក្រោយស្អាតណាស់ពុកម៉ែបងប្អូនអើយបាទនេះបាទជើងអីយើងរៀបចំពណ៌ក្រហមពណ៌ឈាមជ្រូកឲ្យវាស៊ីមួយក្នុងឡានយើងតែម្ដងបាទហើយនិយាយពីបើថាពូកបាទពូកវិញបាទគឺអត់មានដាច់ឡើយណាម្ដុំទេបាទឡាននេះម្ចាស់ដើមមុនគាត់ប្រើតាមម្ចាស់ហើយគាត់អឺប្រើតាសឹងថាប្រើតាកៅអីមួយនេះនេះសម្រាប់កៅអី3នេះបាទគឺ3 4នេះគឺអត់មានប្រើទេបាទគាត់ជិះតែគូតមួយបាទហើយឡានប្រើនៅក្នុងដីពេញពុកម៉ែបងប្អូនណាបាទស្តុបអីបាទគឺនៅស្អាតស្អាតណាបាទអញ្ចឹងពុកម៉ែបងប្អូនបាទនេះតាក់ទងមួយត្រង់ក្រោយពុកម៉ែបងប្អូនមើលបាទអត់មានបាក់បែកអត់មានធ្លុះធ្លាយឡើយណាទេបាទនៅកលឿនៅពណ៌ស្អាតនៅគ្រើមពីរោងចក្រស៊ីនហ្មងអត់មានដឹកដៀវអីទេឡាននេះប្រភេទឡានម្ចាស់ដើមពុកម៉ែបងប្អូនអើយបាទនេះកាយ៉ៅកាយំអីបាទគឺនៅស្អាតទាំងអស់បាទអត់មានខូចឡើយណាមកគ្រាប់អីកាយ៉ៅពុកម៉ែបងប្អូនបាទខ្ញុំបញ្ជាក់ជូនបាទឡាននេះគឺខ្ញុំធានាជូនឡានអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោដោយពួយទេបាទហើយសាច់ដែកបាទក្រោមគឺមិនបាច់មើលពុកម៉ែបងប្អូនអើយឡើងខៀវព្រោះឡាននេះវាប្រើនៅភ្នំពេញនេះពុកម៉ែបងប្អូនមើលបាទសាច់បាតត្រង់និយាយពីខៀវស្ងាត់តែម្ដងពុកម៉ែបងប្អូនខៀវខ្ចីតែម្ដងបាទនេះ ពុកម៉ែបងប្អូនអាចមើលបាទខៀវខ្ចីតែម្ដងសាក់ស៊ីអត់មានអត់មានច្រេះចាប់កន្លែងណាមួយដុំទេពុកម៉ែបងប្អូនណាបាទខ្ចៅខ្ចងអីនោះខៀវបាទរកកន្លែងតអត់ឃើញទេបើនិយាយពីសាច់ដែកបាទនេះពុកម៉ែបងប្អូនមើលបាទអញ្ចឹងតម្លៃក្រោម30000នេះពុកម៉ែបងប្អូនមកមើលគឺដឹងតែទិញឯឡាននេះហ៎បាទអាចមែនទែនបាទនេះលេខតួលេខសាក់ស៊ីនេះនៅកវងវងបាទអត់មានបាត់ទៅណាបាទតោះឥឡូវយើងមើលហើយអស់ហើយមើលប្លុកម៉ាស៊ីនបន្តិចពុកម៉ែបងប្អូនណាបាទមើលប្លុកម៉ាស៊ីនបាទនេះពុកម៉ែបងប្អូនមើលប្រភេទឡានខ្លាញ់គោខ្ចៅដំបូលម៉ាស៊ីនអត់ដែលដោះសុំបីតែម្ដងទេពុកម៉ែបងប្អូនណាបាទប្រយ័ត្នប្រយែងទិញឡានខ្លាញ់គោប្រយ័ត្នគេដោះបាញ់ថ្នាំដោះតោនពុកម៉ែបងប្អូនណាបាទនេះខ្ចៅថ្ពាល់អីក៏ដែលដោះដែរបាទអត់ដែលដោះទេពុកម៉ែបងប្អូនធានាឲ្យហើយពុកម៉ែបងប្អូនអាចមើលសាច់ម៉ាស៊ីនបាទសាច់ម៉ាស៊ីនឡើងខ្ចីខៀវបាទស្អាតណាពុកម៉ែបងប្អូននេះបាទនិយាយពីខ្ចៅខ្ចងឯបាទគឺនៅកលើតែម្ដងបាទពុកម៉ែបងប្អូនអាចមើលដុំមកបេះទៀតបាទនេះពុកម៉ែបងប្អូនអាចមើលបាទស្អាតណាបាទហើយខ្ចៅខ្ចងដំបូលខ្ចៅខ្ចងថ្ពាល់អីបាទគឺអត់ដែលត្រូវសោទេអត់ដែលដោះទេពុកម៉ែបងប្អូនបាទអញ្ចឹងបើសិនណាជាពុកម៉ែបងប្អូនបាទមានតម្រូវការប្រភេទ Mazda នេះបាទបិទដំបូលបាទពុកម៉ែបងប្អូនអាចមកមើលបាននៅខាងចោមចៅពុកម៉ែបងប្អូនណាបាទ Mazda អឺ BT 50ប្រភេទ Thunder Full Option ម៉ាស៊ីនធំបាទតម្លៃ29800ពុកម៉ែបងប្អូន29800បាទមកចរចាគ្នាជាក់ស្ដែងពុកម៉ែបងប្អូនណាបាទអរគុណច្រើនជម្រាបលា។